លោកជំទាវហ៊ុនស៊ីណាតលើកឡើងចំចំក្រោយលោកស្រីត្រីដាណាឈប់ឡាននៅផ្លូវល្បឿនលឿនដើម្បីថតរូបរូបភាពប៉ុន្មានសន្លឹករបស់លោកជំទាវត្រីដាណាថតនៅក្នុងផ្លូវល្បឿនលឿនភ្នំពេញកំពង់សោមទទួលបានការរិះគន់ជាច្រើនពីសំណាក់មហាជនជាពិសេសក៏មានបុគ្គលល្បីៗមួយចំនួនចេញមករិះគន់ផងដែរដោយលើកហេតុថាផ្លូវល្បឿនលឿនគេមិនអនុញ្ញាតឲ្យឈប់ផ្ដេសផ្ដាសឡើយទាល់តែឡានមានបញ្ហាខូចមិនអាចទៅមុខរួចទៅឈប់បានការឈប់បែបនេះអាចបង្កគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកធ្វើដំណើរដល់ទីទៀតបានក្នុងនោះផងដែរគេក៏បានឃើញលោកជំទាវហ៊ុនស៊ីណាតក៏បានបញ្ចេញមតិជំវិញនឹងការឈប់ឡានថតរបស់លោកជំទាវត្រីដាណាផងដែរហើយនៅក្នុងនោះលោកជំទាវហ៊ុនស៊ីណាតរិះគន់ចំចំទៅកាន់លោកជំទាវត្រីដាណាថានៅប្រទេសណាក៏គេមិនអោយចតឡាននៅតាមផ្លូវល្បឿនលឿនដែរលុះណាតែរថយន្តរបស់យើងមានបញ្ហាឬខូចទើបអាចចតបានម្យ៉ាងទៀតអ្នកមានសម័យថ្មីធ្វើអីក៏សមដែរម្នាក់នេះចេញមកចម្លែករហូតធ្វើគំរូអាក្រក់ដល់អ្នកដទៃផ្កើនច្បាប់ណាស់នាងនេះប្រសាសន៍របស់លោកជំទាវហ៊ុនស៊ីណាតបានធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនមានការពេញចិត្តដោយលោកជំទាវហ៊ុនស៊ីណាតសង្កត់ធ្ងន់ថាបើអ្នកមានជំនាន់ចាស់មែនតែនគេកាន់តែប្រព្រឹត្តខ្លួនល្អខ្លាចគេឌីលចានេះគឺជាមតិរិះគន់របស់លោកជំទាវហ៊ុនស៊ីណាតបន្ទាប់ពីឃើញលោកជំទាវត្រីដាណាឈប់ឡានថតរូបនៅផ្លូវល្បឿនលឿនដែលផ្លូវល្បឿនលឿនគេមិនអនុញ្ញាតឲ្យឈប់ឡានផ្ដេសផ្ដាសនោះឡើយខ្លាចមានគ្រោះថ្នាក់ប៉ះពាល់ដល់អាយុជីវិតអ្នកធ្វើដំណើរដល់ទីទៀតហើយរូបភាពនេះក៏ត្រូវបានមហាជនជាច្រើនធ្វើការរិះគន់ដូចគ្នាតើប្រិមិត្តយល់យ៉ាងណាសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា